រ៉ៃមតជាទីមេត្រីព្រឹកនេះរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន29នាក់ហើយអ្នកជាសះស្បើយចំនួន34នាក់នៅព្រឹកថ្ងៃទី24ខែមិនិលឆ្នាំ2021នេះกระทรวงសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹងពីការរកឃើញករណីមានវិជ្ជមានវីរុសកូវីដ -19 ថ្មីចំនួន29នាក់និងមានករណីជាសះស្បើយថ្មីចំនួន34នាក់ផងដែរ យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង29អ្នកនោះគឺមាន2អ្នកជាអ្នកដំណើរចូលមកកម្ពុជានិង27អ្នកទៀតជាអ្នកពាក់ព័ន្ធប្រតិការសហគមន៍20កុម្ភៈចែកនៅថ្ងៃនេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសឲ្យដឹងថាមានអ្នកឆ្លងកូវីដ -19 ថ្មីចំនួន29អ្នកហើយអ្នកជាសះស្បើយដល់ទៅ34អ្នក ចំណែកឯអ្នកស្លាប់អត់មាននោះទេក្នុងថ្ងៃនេះចម្ពោះតនន័យអ្នកជាសាស្ត្របីគឺពិតជាល្អមែនទែនរហូតដល់34អ្នកពត្យាសរសើរដល់ក្រមការងារក្រមគ្រូពេទ្យរបស់កម្ពុជាយើងខ្លាំងមែនទែនពួកគាត់ខិតខំអស់កម្លាំងកាយកម្លាំងចិត្តដើម្បីព្យាបាលអ្នកជំងឺកូវីដ -19 ដែលប្រឈមមុខជាខ្លាំងក្នុងការឆ្លងជំងឺនេះផងដែរ យើងមើលតែសំលៀកបំពាក់ពេលដែលគាត់ធ្វើការគឺពិតជាពិបាកទ្រាំខ្លាំងមែនតើ។ពាក្យជាចរន្តជន់ដើម្បីការពារការឆ្លងនៃវីរុស COVID-19 នេះ។សង្ឃឹមថាចំនួនអ្នកជាសះស្បើយនៅកម្ពុជាកាន់តែបន្តកើនឡើង។ហើយក៏សង្ឃឹមផងដែរថាកម្ពុជានឹងមិនសូវមានអ្នកឆ្លង COVID-19 បន្តទៀត។ ជាហើយតេតតងនឹងព័ត៌មាននេះបានក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា